មិនដឹងជាគាត់គិតអីបរិមម្នាក់ធ្វើតេស្តនៅភ្នំពេញដល់ពេលចេញលទ្ធផលមកវិជ្ជមានបើពេទ្យដាររោគអត់ឃើញចុងក្រោយមកប្រទះឃើញនៅខេត្តតាកែវជាប់ពាក់ព័ន្ធជាមួយនឹងមនុស្សរាប់រយនាក់បងប្អូនជាទីគោរពរាប់អាននេះគឺជារឿងមួយដ៏គួរឲ្យសោកស្ដាយបំផុតដែលបរិះរោគនេះហាក់បីដូចជាចង្រៃហួសពាក់ព័ន្ធជាមួយនឹងចង្រៃហួសស្មានស្របពេលដែលក្រុមគ្រូពេទ្យលោកបានយកសំណាក់ទៅហើយនៅពេលដែលធ្វើតេស្តបែរជាខ្លួនឯងនឹងមកគិតខ្លួននៅខេត្តតាកែវហើយនៅពេលដែលចេញលទ្ធផលវិជ្ជមាននៃជំងឺ COVID-19 ពេទ្យខំដើររោគស្ទើរគ្រប់កន្លែងជាចុងក្រោយនៅមករោគឃើញនៅខេត្តតាកែវទៅវិញហើយមនុស្សចង្រៃនេះបានទៅខេត្តតាកែវធ្វើឲ្យមានជាប់ពាក់ព័ន្ធបើជាមួយនឹងប្រជាពលរដ្ឋផ្សេងផ្សេងច្រើនអ្នកដែលជារឿងមួយគួរឲ្យសោកស្ដាយបំផុតដែលធ្វើឡើងបើស្របពេលដែលមិនគិតអំពីបើរឿងរបស់ជាតិនិងប្រជាជនបុរសម្នាក់ដែលមានវ័យ29ឆ្នាំត្រូវបានក្រុមគ្រូពេទ្យនាំយកពីស្រុកកំណើតទៅភូមិបាព្រៃព្រំឃុំព្រៃកបាស្រុកព្រៃកបាខេត្តតាកែវយកទៅព្យាបាលនៅភ្នំពេញបន្ទាប់ពីបរិះរោគនោះត្រូវបានរកឃើញថាមានផ្ទុកនៅមេរោគ COVID-19 ប្រភពពីមន្ត្រីរដ្ឋបាលស្រុកព្រៃកបាបានឲ្យដឹងថាកាលពីព្រឹកថ្ងៃទី5ខែមីនាឆ្នាំ2021នេះគឺក្រុមគ្រូពេទ្យនៃមន្ទីរពេទ្យបង្អែកស្រុកព្រៃកបាបាននាំយកបរិមម្នាក់ឈ្មោះពេជ្រកុសលអាយុ29ឆ្នាំពីស្រុកកំណើតទៅកាន់រាជធានីភ្នំពេញវិញដើម្បីព្យាបាលនៃជំងឺ COVID-19 ខណៈដែលក្រុមគ្រួសាររបស់គាត់មានគ្នាចំនួន8នាក់ត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យខេត្តតាកែវដើម្បីតាមដាននិងយកសំណាក់មកធ្វើតេស្តយោងទៅតាមរបាយការណ៍បឋមបរិះឈ្មោះពេជ្រកុសលត្រូវបានក្រុមគ្រូពេទ្យយកសំណាក់លើកទី3ដើម្បីរោគមេរោគ COVID-19 កាលពីថ្ងៃទី2ខែមេសាឆ្នាំ2021នៅមណ្ឌលបឹងត្របែកនៅក្នុងពេលដែលមិនទាន់ចេញលទ្ធផលបរិះរោគនេះបានធ្វើដំណើរដោយម៉ូតូមកស្រុកកំណើតនៅក្នុងភូមិព្រៃព្រំបាឃុំព្រៃកបាស្រុកព្រៃកបាខេត្តតាកែវនៅក្នុងថ្ងៃទី4ខែមេសាឆ្នាំ2021កាលពីថ្ងៃទី5ខែមេសាលទ្ធផលយកសំណាបាររបស់បរិះខាងលើនេះបង្ហាញថាគាត់មានវិជ្ជមាន COVID-19 ហើយលោកយិនហួតមេឃុំព្រៃកបាលោកបានឲ្យដឹងថាបន្ទាប់ពីមានករណីនេះអាជ្ញាធរស្រុករួមជាមួយនឹងមន្ត្រីសុខាភិបាលបានសម្រេចយកមនុស្សចំនួន7នាក់ផ្សេងទៀតដែលបានលេងបាល់ជាមួយនឹងបរិះខាងលើទៅធ្វើចក្រតាលិស័កនៅមន្ទីរពេទ្យចំណែកឯអ្នកជាប់ពាក់ព័ន្ធដោយប្រយោលប្រមាណជា780នាក់ទៀតគឺត្រូវបានអនុវត្តវិធានការសុខាភិបាលផងដែរនេះគឺជារឿងមួយដែលបានកើតឡើងដែលខ្លួនឯងត្រូវយកសំណាក់នៅភ្នំពេញបែរជាជិះម៉ូតូមកស្រុកកំណើតវិញបាទដែលធ្វើឲ្យអ្នកពាក់ព័ន្ធរាប់រយនាក់បាទមនុស្សបែបនេះគឺចង្រៃហួសបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like